វាមានច្រើនប្រភេទបាទវាមានច្រើនប្រភេទមានត្រីប្រាមានត្រីត្រីខ្ចឹងហ្នឹងមានត្រីសដាយហ្នឹងទៅមានត្រីខ្លាញ់មានត្រីស្ពិនសាប់បាទថាមិនដឹងទៅណាចេះតែនឹកឃើញយើងចាំណាខាងអង្គការគេណាឲ្យយើងចាំយើងចេះតែយើងចង់ធ្វើទៅណាបាទបាទមានខាងនេះអង្គការខាងនៅខាវីសនេះគាត់ជួយបង្ហាត់បង្ហាញឲ្យយើងចាំបាទបាទវាជួយកាត់បន្ថយយកត្រីធម្មជាតិមកបាទបាទវាមកជុំហ្នឹងណាវាតាវាមិនធូរធារទេគាត់ថាវាមកជុំមិនទៅពិបាកជាប្រាក់បំណុលគេធ្វើខ្សែក៏ធ្វើប្រាំងក៏ធ្វើចាំត្រីក៏ចាំហ្នឹងហើយតាមប្រភេទត្រីដែរបាទតាមប្រភេទត្រីត្រាស់ទៅវាត្រីត្រាស់វាខំលឿនទៅត្រីត្រាស់ទៅវាយឺនតិចទៅព្រោះតែចេះវាសំខាន់គឺទឹកបាទបើយើងមើលថែទាំទឹកបានល្អគឺត្រីនឹងវាធំលឿនណាហ្នឹងហើយនឹងធំធាត់លឿនបើទឹកមិនសូវល្អយើងពិបាកតាមត្រីដែរត្រីខ្លះរយៈពេលដល់ទៅ7ទៅ8ខែបាទត្រីខ្លះបើត្រីប្រាទៅ6ខែទេបាទត្រីប្រាទៅស្ពិនទៅ6ខែអាចប្រមូលផលបានហើយបាទបើពពួកត្រីខ្ចឹងនេះយូរបាទយូរតាមទីផ្សារមួយចកាមួយគេមកយកតិចតួចទៅចាប់តិចតួចទៅបើចាប់ដុំមិនបានទេលើកលែងតែត្រីប្រាបាននឹងបានចាប់បានច្រើនបាទមកយកដល់ផ្ទះបើត្រីប្រាបានច្រើនតោនបាទបើប្រភេទត្រីនេះมันបានច្រើនតោននេះវាបានត្រឹម100 200គីឡូហ្នឹងអស់ហើយបាទត្រីប្រារយៈពេល6ខែបើតាមយើងដាក់ពូជតិចពូជច្រើនបានបាច់ច្របាក់10តោនជាងទៅ20តោនបាទមកដល់តាមមានបញ្ហាទី1វាបញ្ហាទៅទឹកនេះបើទឹកវាមានជាតិពុលអត់នឹងមានបញ្ហាខ្ញុំត្រីអាចងាប់បាទត្រីអាចងាប់មិនប្រមាទេគ្រាន់តែថាចុងការទៅមួយទីផ្សារគេមួយគេមកចាប់ខ្ញុំទៅចុងការគេបើគេកំងច្រើនទៅគេចាប់ច្រើនទៅព្រោះមួយគេកំងតិចគេចាប់តិចទៅតាមហ្នឹងណា